ក្រមុំរំលោកណាណាក្រមុំបកែរំលោកលើកដៃមើលនេះខាងមុខណាខាងមុខណាខាងមុខនេះក្រមុំស្អាតស្អាតរំលោកទាំងអស់គ្នាណាHey!
ៅសុំសំឡេងមើលទៀតមកបាទអរគុណចាអរគុណអេអមានបាំងលេងបាំងចាអមានបាំងអីចាដកចេញដែរជំរាបសួរបងប្អូននៅខេត្តសៀមរាបទាំងអស់គ្នាសុខសប្បាយបងប្អូនសុំសំឡេងហើយខ្លាំងមួយទៀតមកអរគុណតាជាអត់តាជាអត់កំតាន់សួរបងប្អូនបងប្អូននឹងតែសុបាយក៏សុបាយតាំងម៉ោង12ចាបើតែសួរអារម្មណ៍តារាគេធ្យោរបស់យើងចាលើកទីប្រមាណហើយដែលយើងឡើងមកជ្រៀលឡើងមករួមកណ្ដាលថ្ងៃបែបហ្នឹងបើនិយាយពីលើកនេះគឺលើកទី1លើកទី1អត់ទេខ្ញុំរហូតឆ្នាំខែចែកហ្នឹងតាំងពីចេះជ្រៀងមកទុំលើកទី1ទុំលើកទី1ចាដងហើយនិយាយទៅអូចឹងហ៎ចាអូតែសួរមួយទៀតសុបាយអត់សប្បាយអូខេចឹងចាប់ពីពេលនេះតទៅតារាកិត្តិយសទាំង6រូបនេះចាទទួលអាហ្វែតទៅពេលថ្ងៃទេហ្នឹងហើយឥឡូវសួរបងប្អូនមកយើងណាសៀមរៀងបងគ្នាឥឡូវសួរថាពេលឃើញតារាហងមាននៅពេលថ្ងៃពេលយប់មួយណាស្អាតជាងពេលថ្ងៃស្អាតជាងម៉េចទេពេលថ្ងៃស្អាតជាងអូលីមួយរ៉ាស៊ីបងប្អូនអូបងឆ្លៃពេលថ្ងៃហ្នឹងត្រូវប៉ុន្តែមើលចង្ងាយហ្នឹងមិនឃើញស្អាតចឹងបានថាពេលយប់មុខពួកខ្ញុំដូចឈួតមែនបងប្អូនមានដឹងអត់ថ្ងៃនេះតារាជំនាញហងមានលះបងណាកន្លែងយើងជ្រៀងនេះក្តៅកន្លែងបងប្អូនតិចស្រឹបតិចឡើងចូលខ្លួនមែនអត់តិចឡើងល្ងាមែនទេតិចអីហាប់បងតិចហោជើងគេស្មឹកមួយសំណួរមួយទៀតសំណួរមួយទៀតពេលថ្ងៃនឹងពេលយកមួយណាឃើញវងតារារតនាខ្ពស់ជាងអូយមើលបងពេលណាក៏ឆ្លើយមិនត្រូវទេនេះពេលជប់ហ៎ពេលយប់ចង់និយាយថាមនុស្សរាស៊ីនឹងក៏មនុស្សមូសាគេមកថ្ងៃហ្នឹងឃើញបងឯងស្អាតជាងបែរកុំឆ្ងល់អូសក់អត់ដឹងចាបងខ្ញុំមកឯងខ្ចីវិជើងខ្ញុំពាក់បងរត់ទៅណាបែរកុំឆ្ងល់ថ្ងៃមុនណាទៅលួចស្ដាយខោបងឯងស្លៀកមែនណាស្លៀកហើយគេប៊ូលូពេញឆាកខំតែខ្លួនប្រពន្ធឡើងបងប្អូនមើលឥឡូវអូសក់ឡើងគេធ្វើតាំងពីយប់សុំសំរាបងប្អូនក៏តែខ្លួនប្រពន្ធឡើងតើមកបាយចាញ់គេបងសង្ហាយកជើងខ្ញុំពាក់បងអីថាទៅពិបាកដើរទីងសក់ហើយសវណ្ណរៈនេះវាទីងនេះណាអូយវណ្ណរៈរត់ទៅនេះអូហើយមួយទៀតបងប្អូនមើលកាលណាខ្លះម្ចាស់ fan ម្ចាស់ពៀននេះ fan ម្ចាស់ពៀនហោជូន fan ម្ចាស់ពៀនវិញលឹមសេនាធិការមួយអូហើយកាលណាខ្លះ fan កំពូលរ៉ាឌីយ៉ូសុកសេឡាលីណាអូមកទាំងអស់បងប្អូនហ្នឹងថ្ងៃនេះតែតាសួតអស់គ្នារឿងគេតែណាគេ fan សង្សាររបស់ខ្ញុំក្រាស់របស់ខ្ញុំកំពូលតារាសកលនីសាអេខោហើយខោហើយក្រាស់គាត់បងតារារតនាទេកំពូលអរគុណអរគុណខ្ញុំអញ្ជើញនេះក្រាស់នេះបងតារារតនាទេអ្នកណាខ្លះ fan អ្នកណាខ្លះ fan ម្ចាស់ពៀននីរតនាតើបងប្អូនមួយទៀតអ្នកណាគេខ្លះអត់ចូលចិត្តរាស៊ីលើកដៃអូយឈើអេអត់ចូលចិត្តទេបងថាអត់ចូលចិត្តចាំមើលប្រជាប្រិយភាពខ្ញុំអីយ៉ាបងប្អូនណាខ្លះដែលគាំទ្រមហាពិធីកោដល់ល្បីល្បាញលោកសុករាស៊ីសុំស្ងាត់ទាំងអស់គ្នាគ្នាអរគុណនេះមានភ្ញៀវពិសេសមួយទៀតបងប្អូន DJ សុសសង្ហា DJ លុចហោមួយ DJ លុចនៅខាងលើណាខាងលើបងប្អូនព្រៀមហើយចង្វាក់ភ្លេងបាទអេឡិចត្រូនិកចង្វាក់ភ្លេងEDM បាទផ្ដល់ជូនបងប្អូនវិញសប្បាយរីករាយចាអរគុណបងប្អូនទាំងអស់គ្នាការប្រគំតន្ត្រីរបស់យើងអត់ទាន់ទៅណាឆ្ងាយទេយើងនៅបន្តការរួមតទៅទៀតបានទេជួបគ្នានៅវគ្គក្រោយជាបន្ត